ព័ន្ធជាមួយនឹងការប្រើប្រាស់ sunscreen ខ្ញុំសង្កេតឃើញមានទម្លាប់មួយដែលខ្ញុំគិតថាមនុស្សភាគច្រើននៅតែបន្តធ្វើគឺការលាប sunscreen តែនៅពេលព្រឹកហើយអត់លាបនៅពេលថ្ងៃព្រោះគាត់គិតថាលាបហើយហើយមែនតើទៅនៅពេលព្រឹកនៅម៉ោង7ម៉ោង8យើងអត់ទាន់សូវមានពន្លឺ UV ទេហើយនៅពេលដែលយើងលាបនៅពេលហ្នឹងវាពិតជាការពារស្បែករបស់យើងបានហើយពីម៉ោង7ម៉ោង8ដល់ម៉ោង10អីហ្នឹងផុតពីហ្នឹងទៅគឺសារជាតិទាំងអស់ហ្នឹងវាត្រូវបាន neutralize ឬក៏វាអស់ប្រសិទ្ធភាពហើយហើយអញ្ចឹងបានជាគ្រូពេទ្យតែងតែតម្រូវឲ្យគាត់លាបម្ដងទៀតចន្លោះពីម៉ោង10ដល់ម៉ោង12ហ្នឹងអញ្ចឹងបងប្អូនយើងមួយចំនួនគឺគាត់លាបតែពេលព្រឹកហើយថ្ងៃគឺគាត់អត់លាបទេការពិតទៅគឺពេលថ្ងៃនោះទេដែលសំខាន់ពីព្រោះនៅពេលចាប់ពីម៉ោង10ដល់ម៉ោង12ហ្នឹងឯងគឺជាចន្លោះដែលកម្ដៅថ្ងៃ UV ហ្នឹងគឺក្ដៅខ្លាំងមែនតើជាពិសេសគឺនៅស្រុកក្ដៅដូចស្រុកយើងអញ្ចឹងគឺពេលដែលយើងលាបពីព្រឹកមកឧទាហរណ៍ថាពេលយើងដើរហាក្ដៅញើសហូរមកគឺវារលាយទៅអស់ហើយអញ្ចឹងហើយបានជាគ្រូពេទ្យណែនាំហើយណែនាំទៀតថាត្រូវលាបយ៉ាងតិចណាស់2ដងក្នុងមួយថ្ងៃបាទអរគុណច្រើន។